មហូប14មុខដែលស្ដេចខ្មែរសោយត្រូវចារឹកលើស្លាកមាសទុកជាអាហារពិសេសប្រចាំហាងដ៏ល្បីមួយនៅក្រុងសៀងហៃភោជនីយដ្ឋានពិសេសថ្នាក់ជាតិលីពើឡាំងគឺជាអគារប្រវត្តិសាស្ត្របង្កប់ទៅដោយអនុស្សាវរីយ៍យ៉ាងជ្រាលជ្រៅនៃព្រះមហាក្សត្រខ្មែរព្រោះកន្លែងដ៏ល្បីនៅទីក្រុងសៀងហៃនេះត្រូវបានបង្កើតឡើងក្រោយពីព្រះរាជដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្រនៃព្រះបាទសម្ដេចនរោត្តមសីហនុព្រះបរមកោដ្ឋនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវីររាជមាតាជាតិខ្មែរដំណើរព្រះរាជទស្សនកិច្ចរបស់សម្ដេចទាំងពីរព្រះអង្គនេះគ្រានោះបានធ្វើឡើងនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ1973ដើម្បីជាការស្វាគមន៍ចំពោះព្រះរាជដំណើរទស្សនកិច្ចដ៏ឧត្តមឧត្តមនាពេលនោះឋានៈដឹកនាំកម្ពុជាទីក្រុងសៀងហៃបានប្រកាសស្វែងរកនិងជ្រើសរើសនៅចុងភៅដ៏ចំណានដើម្បីរៀបចំថ្វាយជាពិសេសនៅព្រះស្ងោយដ៏ល្បីៗរបស់ក្រុងសៀងហៃថ្វាយព្រះអង្គទាំងទ្វេជាលទ្ធផលព្រះស្ងោយចំនួន14មុខត្រូវបានចម្អិនឡើងដោយចុងភៅដ៏ល្បីល្បាញនៃក្រុងសៀងហៃដើម្បីថ្វាយព្រះអង្គទាំងទ្វេសោយនៅក្នុងឧទ្យានយូនៅវេលាយប់ដដែលនោះព្រះករុណាព្រះបរមរតនកោដ្ឋមានព្រះរាជអង្គការថាខ្ញុំសង្ឃឹមថានៅថ្ងៃស្អែកមុនម៉ោង10ព្រឹកសូមរៀបចំមុខម្ហូបដដែលនេះក្នុងមួយមុខចំនួន2ចានសម្រាប់អាហារថ្ងៃត្រង់របស់ខ្ញុំនេះបានធ្វើឲ្យចុងភៅប្រចាំទីក្រុងសៀងហៃមានសេចក្តីរំភើបរីករាយនិងត្រេកអរយ៉ាងខ្លាំងព្រោះបានបង្ហាញយ៉ាងច្បាស់ថាព្រះមហាក្សត្រកម្ពុជាគឺសម្ដេចនរោត្តមសីហនុសពព្រះរាជហឫទ័យយ៉ាងខ្លាំងចំពោះស្នាដៃចម្អិនម្ហូបរបស់ពួកគេព្រឹត្តិការណ៍ខាងលើនេះត្រូវបានចាត់ទុកជារឿងនិទានដ៏ល្បីមួយសម្រាប់ភោជនីយដ្ឋានលីពៀឡាំងនៅសៀងហៃដែលមានចំណងជើងថាពិធីជប់លៀងតូចមួយនៅលើពិភពលោកនៅក្នុងពេលនោះឧទ្យានយូពុំទាន់មានភោជនីយដ្ឋានពិសេសណាមួយសម្រាប់បង្អួតនៅរសជាតិដ៏ពិសេសនៃម្ហូបរបស់ទីក្រុងសៀងហៃនោះឡើយហើយដើម្បីជាកិច្ចងាយស្រួលសម្រាប់ការរៀបចំថ្វាយព្រះរាជបដិសណ្ឋារកិច្ចស្វាគមន៍ចំពោះព្រះរាជដំណើររបស់ព្រះអង្គនាឱកាសក្រោយទៀតទើបនៅក្នុងឆ្នាំ1979ចុងភៅមួយក្រុមដែលបានចម្អិនព្រះស្ងោយទាំង14មុខនោះថ្វាយជូនព្រះអង្គបានដូចដើមគ្នាបង្កើតឡើងនៅភោជនីយដ្ឋានពិសេសថ្នាក់ជាតិលីពៀឡាំងនេះឡើងព្រះស្ងោយទាំង14មុខនោះត្រូវបានចារឹកលើស្លាកពណ៌មាសតាំងបង្ហាញជាសាធារណៈដែលជាម្ហូបយ៉ាងពិសេសប្រចាំភោជនីយដ្ឋានចំណែកឯព្រះបរមឆាយាល័ក្ខណ៍ទាំងឡាយនៃព្រះករុណាព្រះបរមកោដ្ឋនិងសម្ដេចព្រះមហាក្សត្រីវីររាជមាតាជាតិខ្មែរក៏ត្រូវតាំងបង្ហាញអមដោយប្រវត្តិសង្ខេបនៃកំណើតភោជនីយដ្ឋានដ៏ពិសេសនេះនិងបន្ទប់ដែលព្រះអង្គទាំងទ្វេស្ដេចយាងមកសោយព្រះស្ងោរនាឆ្នាំ1973ត្រូវបានរៀបចំជាបន្ទប់ដ៏ពិសេសប្រចាំភោជនីយដ្ឋានដែលត្រូវបានប្រសិទ្ធនាមថាបន្ទប់173